បាទឥឡូវនេះគឺខ្ញុំបង្ហាញដល់អ្នកទាំងអស់គ្នាអំពីរបៀបនៃការធ្វើ motion <laughs> aso នៅក្នុងកម្មវិធី Adobe After Effects ណាបាទអញ្ចឹងក្នុងកម្មវិធី Adobe After Effects នេះដើម្បីយើងអាចធ្វើការលឿវាបានទីមួយគឺយើងប្រកបបង្កើតផ្ទៃការងារសិនក៏ឲ្យឈ្មោះថា new composition <laughs> ណាបាទអញ្ចឹងយើងអាចបង្កើតដោយយើងចូលទៅលើ composition <laughs> menu bar យក new composition ឬក៏ចុចលើនេះតែម្ដងក៏បានដែរ new composition នេះណាបាទ យើងចុចវាមកពេលចុចចន្តហើយគឺតោះទៅយើងត្រូវការដាក់ឈ្មោះរចំមានថាការ design នេះពេលខ្លះយើងមាន composition ច្រើននាំឲ្យយើងច្រឡំនៅពេលយើងត្រូវការកែឆ្នៃកែកែកុនវាឡើងវិញណាបាទអញ្ចឹងឥឡូវខ្ញុំ design អសខ្ញុំដាក់ថា title បាទ title motion បាទខ្ញុំដាក់អញ្ចឹង បត automatic យើងជ្រើសរើសຂណាតរបស់វាមានថាយើងយក full hd ឬក៏ 4k ឬក៏ຂណាតណាមួយដែលយើងចង់បានយើងអាចជ្រើសរើសយកតាម preset របស់វាដែលមានស្រាប់នៅលើនេះក៏បានបាទឥឡូវខ្ញុំយក full hd ណាបាទ30 frame បើមិនជីយើងកំណត់ຂណាតដោយខ្លួនឯងអ្នកទាំងអស់គ្នាអាចវៃលើនេះណាបាទតែមុននឹងវៃអ្នកទាំងអស់គ្នាត្រូវដោះកន្លែងនេះសិនដោះកន្លែង lock កន្លែងនេះសិនណាបាទមានថាបើយើងកែមួយវាទៅទាំងអស់ជា បើយើងចង់កំណត់ក្រណាត់ដូចខ្លួនឯងដល់ស្រួលយើងចុចដោះតិចលៃហ្នឹងយើងអាចស្រីបានណាចង់វិញណាប៉ាណាក៏បានដែរបិឈោប្តេកអីអាស្រ័យលើយើងទេណាបាទតែដរ៉ាតមកយើងដោះអាហ្នឹងណាបាទដោះអាហ្នឹងចេញបើមិនអញ្ចឹងវាទាញមួយទាំងអស់ណាបាទអូខេអញ្ចឹងខ្ញុំយកក្រណាត់ full HD ខ្ញុំយកក្រណាត់ standard ណារបស់វាបទតពីទៀត start time code នេះគេថាវាចាប់ផ្ដើមពី00ទៅឬក៏ចាប់ផ្ដើមពីប្រមាណវិនាទីទៅអញ្ចឹងទៅជាទូទៅយើងដាក់00អញ្ចឹងទៅណាបាទ analytic រយៈពេលរបស់យើងរយៈពេលដែលយើង design នឹងរយៈពេលម៉ានលើខ្ញុំដាក់អេ15ចុះបាទ15វិនាទីនេះបាទអូខេហើយ background នឹងយកខ្មៅទៀតទៅខ្ញុំចុចអូខេបាទអញ្ចឹងឥឡូវនេះគឺខ្ញុំឆ្នៃអក្សរឲ្យមាន automation ដោយប្រើជាមួយនឹង effect saber បាទ saber នេះយើងអាចឆ្នៃបន្តតាមចរន្តឆ្នៃជា automation logo เออចំណៃជាឲ្យផ្លើកឯងផ្សេងតាមការចង់បានរបស់យើងបានណាបាទអូខេឥឡូវខ្ញុំចូលរបស់ T ខ្ញុំចុចលើធូលបាននេះចុចលើរបស់ T នេះខ្ញុំចុចលើ V ខ្ញុំវាយពាក្យថា design យើងវាយ data designer ណាបាទអញ្ចឹងយើង select view all កន្លែងនេះគឺមានថាកុំលៀតអូខេ spacing របស់វាខ្ញុំដាក់វា0ឲ្យធម្មតាវិញ ត្រង់កន្លែងនេះខ្ញុំជ្រើសរើសយក font បាទខ្ញុំជ្រើសរើសយក font យើងយក font ណាមួយដែលសមស្របតតាមការងាររបស់យើងអានេះយើងធ្វើជាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានឥឡូវនេះខ្ញុំធ្វើជាអង់គ្លេសណាបាទខ្ញុំធ្វើជាភាសាអង់គ្លេសខ្ញុំយកនេះបាទព្រោះខ្ញុំប្រេះវាទំហំវាកន្លែងនេះខ្ញុំដាក់ធំបាទចឹងនៅក្នុងនេះដើម្បីយើង design ងារស្រួលមើល ស្ដង់ណែបងគេយើងត្រូវចូលលើនេះបាទចូលលើនេះយក title action safe បាទយកកន្លែងហ្នឹងមកណាបាទឆ្នៃតាម கோ ដដែលយើងចង់បានក្នុងតែបាទក្នុងនេះបើសិនចង់បានដាក់អសរឲ្យក្រាស់យើងចុចលើនេះណាអសររៀងក្រាស់នេះស្ដង់ធម្មតាអូខេបាទឥឡូវនេះខ្ញុំស្រេចពួរវាដល់ខ្ញុំចូលលើ effect យក generate ខ្ញុំយក gradient នេះបាទយកចំណុចនេះ ជើងប៉េចេញមកយើងក្លេកទៅមើលត្រង់កន្លែង effect control ណាបាទត្រង់កន្លែង effect control ខាងក្រមនេះខ្ញុំដាក់រៀងកំហ ோம் ទៅបាទឲ្យទៅក្រូចតិចអ៊ីចឹងទៅនេះខ្ញុំដាក់ពោរៀងលឿងអ៊ីចឹងទៅបាទណាអូខេយើងលាយទៅមុកអញ្ចឹងបន្តមកទៀតដើម្បីខ្ញុំឃើញវាមានលក្ខណៈថាផុសបន្តិចខ្ញុំមកចូលលើ effect ក្នុង detail ខ្ញុំយក perspective នេះ perspective ខ្ញុំយក bevel alpha ណាបាទ alpha ចាំមើលរឿងឡើងកម្រាន់តិចណាបាទខ្ញុំទាញនេះមកឲ្យខ້ອຍតម្រង់ចេះណាបាទយើងអាចធ្វើវាមាន automation ក៏បានធ្វើមានភ្លើនឹងដើរណាយើងសិតត្រឹមនេះមករួចឲ្យយើងសិត key frame ត្រង់កន្លែងនេះ fly angle នេះលើកខ្ញុំអត់យោវែងពេកទេខ្ញុំយកត្រឹម8វិនាទីបានទេដើម្បីកាត់វាយើងចុចលឺអក្សរ n លើ keyboard ខ្ញុំមកស្ដាំលវីយើងយត់ trim come to work រីបាកាត់ពីមុខស្មារសអិនកាត់ពីក្រោយស្មារសប៊ីលើ keyboard ណាបាទស្មារសប៊ីខ្ញុំមកស្ដាំលវីខ្ញុំយត់ trim come to work រីបាបាទខ្ញុំយត់ត្រឹមប៉ុណ្ណឹងអូខេអញ្ចឹងខ្ញុំសិតត្រឹមម៉េលោកមានថាខ្ញុំសិត key frame នៅដើមបំផុតរួចហើយខ្ញុំទាញមកចុងបំផុតខ្ញុំបបលអានឹងឬក៏ទាញលេខនេះក៏បានអាភ្លើងវាពន្លឺទេណាវាពន្លឺនឹងហ្នឹងឯងអូខេបាទអូខេ បន្តពីបានអញ្ចឹងហើយក្នុងអក្សរនេះដើម្បីយើងធ្វើ automation វាមានថាយើងធ្វើ automation បុកចូលនេះបាទធ្វើ automation មានរត់ចូលរត់អីទាំងយើងត្រូវតាមມາស្ដាំលើ effect and preset នេះហើយខ្ញុំបញ្ជាក់បន្តិចដើម្បីធ្វើទៅចេញដូចខ្ញុំតារាបណាអ្នកទាំងអស់គ្នាសិតកម្មវិធី Adobe Bridge មួយទៀតណាបាទបានមានអាហ្នឹងតែដល់យើងមកស្ដាំណាបាទយើងមកស្ដាំលើ effect and preset ហ្នឹងយក browse and preset អូខេ វិជានេះមកនេះអា روب ៊ី bridge ណាបាទ logo វា BR អញ្ចឹងយើងក៏លើកមកមើលត្រង់កន្លែង folder ទាំងអស់នេះយើងជ្រើសរើសត្រង់កន្លែងថា touch ណាបាទត្រង់កន្លែង touch បទមួយទៀតទាំងអស់នេះសុទ្ធតែជា style association មកវាទាំងអស់បាទរកខ្ញុំចូលលើនេះនេះ style វាច្រើនណាស់យើងជួយលើវាមួយយើងអាច play មើលលើនេះក៏បាននេះបាទជួយឲ្យយើង play មើលលើវាទៅអូខេ យីចាញ់មកចេះចឹងនេះបងប្អូនអាចមើលតាមតម្រងណាមួយដែលយើងឆ្លាញ់ដែលយើងគិតថាស្អាតបានណាបាទបានអូខេឥឡូវខ្ញុំមកតោះខ្ញុំយកនេះបាទនេះខ្ញុំចុចពីដងលើវាពេលចុចពីដងលើវាវាចូលមក After Effect Automatic យើងចុចសម្រាប់វាទៅចុចសញ្ញាដកនេះទៅនេះបាទយើង Play មើលវាទាញមកវាមាន Automation ចឹង ចឹងយើងចុចលេខ0លើ keyboard ណាឬក៏ space ទៅយើង play វាមើលពីដើមអញ្ចឹងបើសិនជាអានឹងវាដើរយឺតពេកណាបាទបើសិនជាអានឹងដើរយឺតពេកយើងពលាតត្រង់កន្លែងចំណុចនេះបែពលាតត្រង់កន្លែង थect ត្រង់កន្លែងอิดิเมเตอร์បាទត្រង់កន្លែងอิดิเมเตอร์ហើយយើងត្រង់កន្លែងនេះ range selector wheel ហ្នឹងយើងចាប់ទាញវាឲ្យគាកតិចមកណាបាទទាញឲ្យគាកតិចទៅ អានរត់លឿនទៅតាមនឹងណាបាទអូខេអញ្ចឹងដើម្បីឲ្យរត់នឹង smooth យើងត្រូវមកស្ដាំលវីណាយក key frame assistant នេះគឺយកនេះបាទ ECS នេះបាទណាឬក៏ F F9 យើងចុច shortcut key ណាបាទអូខេវាចូលមកអញ្ចឹងតាយើងធ្វើយ៉ាងណាទៀតដើម្បីឲ្យអសរបស់យើង title របស់យើងមានសុភនភាពណាមានគុណភាពបន្តទៀតបាទ effect 1បាទដែល effect នេះជា effect របស់ video copilot ឈ្មោះថា saber នេះនេះបាទយើងចូលលើ effect and preset យើងអូសមកក្រៅមកឃើញអ្នក video copilot អញ្ចឹងដើម្បីយើងអាចប្រើវាបានណាចូលលើ layer យក new your solid បាទយកอันមួយមកយើងដាក់មកដាក់ថា effect អូខេ ប ,so ាទតោះបន្តទៀតយើងទាញត្រង់កន្លែង select បន្តហ្នឹងឯងបាទទាញមកដាក់លើ solid ដែលយើងបានបង្កើតហ្នឹងនេះបាទបន្តបន្តទៀតបានកន្លែងហ្នឹងហើយយើងចូលមកមើលត្រង់កន្លែងនេះណាបាទនេះកន្លែង effect control នេះបាទត្រង់កន្លែង custom core នេះកន្លែងហ្នឹងកន្លែងដែលយើងជ្រើសរើសយក layer ដែលយើងបានកំណត់នេះបាទយើងចង់វាចូលទៅលើ effect ហ្នឹង កន្លែងនឹងហើយយើងចូលមកមើលត្រង់កន្លែងនេះយើងសេរេវាមកយើងយកថា thatch layer បាទបើយើងមានវាអសអច្រើនណាបាទយើងមានវាអសអច្រើនអាចជ្រើសរើសនោះនឹងតែនេះមានតែមួយអញ្ចឹងខ្ញុំចុចមកឃើញតែមួយទេខ្ញុំដាក់ designer នេះវាចូលក្នុងនោះណាបាទជុកហើយណាទេអញ្ចឹងតម្រងនឹងនៅក្នុងនោះបតបមួយទៀតគេធ្វើជាម៉េចគេសេរេត្រង់កន្លែងចំណុចនេះនេះកន្លែងនេះសេរេវាតូចទៅបាទឃើញទេបាទ ណេវាចូលដល់កន្លែងហ្នឹងនេះពួររបស់វាយើងអាចសរេសរេពួរតាមចំណងចំនួនចិត្តរបស់យើងបានណេនេះធ្វើឲ្យវាភ្លើងនៅភ្លឺខ្លាំងភ្លឺតិចនេះឲ្យវាមានគេថាពន្លឺកន្តខ្លាំងនេះកំរាស់របស់វាបាទគេកំរាស់បន្ទាត់កំរាស់ភ្លើងហ្នឹងណាបាទអូខេ អត់មកទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ជ្រើសរើសយក style ណាបាទជ្រើសរើសយក style ដែលវាមានស្នាប់ដូចជាមានភ្លើងឆេះភ្លើងអីផ្សេងៗយើងចូលត្រង់កន្លែង preset កន្លែងនេះយើងអូសមកក្រៅមកមានច្រើនណាស់បាទវាមាន fire នេះអីណាបាទយើងទាញទៅ automation ទៅវាឃើញភ្លើងឆេះហ្មងបាទយើងគាត់សម្រេរបន្ថែមទៅគឺបានស្អាតហើយទេមានច្រើនតម្រងនៅក្នុងនេះបាទយើងអាចជ្រើសរើសយកតាមអ្វីដែលយើងចង់បានបានណាមានច្រើនមែនទែនបាទនៅក្នុងនេះ โอเคឥឡូវខ្ញុំអត់យកតាមត្រំងថាវាមានស្រាប់ទេគឺខ្ញុំធ្វើដោយខ្លួនឯងបាទធ្វើដោយខ្លួនឯងអញ្ចឹងក្នុងនេះវាចាញ់ខ្មៅអញ្ចឹងដើម្បីយើងធ្វើឲ្យមើលទៅដល់បៃតងនៅខាងក្រោមដល់អសរដែលយើងដាក់នៅខាងក្រោមយើងអូសមកមើលនៅខាងក្រោមត្រង់កន្លែង Render Setting កន្លែងនេះណាបាទ Render Setting កន្លែងហ្នឹងណាយើងមើលបន្ទាប់ទៀតយើងមើលត្រង់កន្លែងនេះអូសមកក្រោមមកត្រង់កន្លែង Composite Setting ត្រង់កន្លែង Black នេះ នេះបាទយើងយក on stain marren ណាហេ on stain marren ណាបាទឃើញយូ on stain marren បន្តពលាការ design នេះដើម្បីឲ្យឃើញអសវិលូតមកស្អាតគឺយើងត្រូវការទីអសតដាក់ពីលើ layer អសនេះដាក់ពីលើបាទ on stain marren មិនខ្ញុំបញ្ជាក់បន្ថែមយើងធ្វើនេះបាទយើងធ្វើនេះដើម្បី ឲ oui, no, ្យ yeah. វ okay. okay. ាឆ okay. okay. ្លោះមានថាឲ្យមើលឃើញដល់បេកក្រោយនៅខាងក្រោមនេះបាទអូខេឥឡូវហ្វិចនេះខ្ញុំដាក់កំប្រាស់វាបន្ថែមតិចទៀតឲ្យវាគំតតែពេលយើងដាក់អសមកឃើញស្អាតណាបាទអូខេអូខេអញ្ចឹងឥឡូវបើខ្ញុំបាត់ហ្វិចហ្នឹងអសរត់ចូលប៉ុណ្នេះនេះបាទរត់ចូលប៉ុណ្ណឹងអូខេអញ្ចឹងដើម្បីឲ្យវាមើលទៅស្អាតខ្ញុំទាញនេះខិតមកមុខបន្តិច បាទនេះខ្ញុំបើកផ្នែក effect នឹងវិញខ្ញុំទាញប៉សត key frame ត្រឹម5ត្រឹមត្រឹម1ជាងណាបាទ1កន្លះរួចហើយយើងពលាត្រង់កន្លែងបាទនេះកន្លែង effect យើងនឹងត្រង់កន្លែង saber ហ្នឹងអូសមកក្រៅមកបាទយើងមើលមានត្រង់កន្លែង n offset តែនេះឃើញយើងស្រេមកត្រង់វាមានចលនាចេះវាដើរមកចេះឃើញណាបាទអញ្ចឹងក្នុងហ្នឹង ខ kind of ្ញុំសិតវាអញ្ចឹងនេះតាំងឡៃ end of ឡៃនេះខ្ញុំសិតវាប៉ុណ្ណឹងហើយខ្ញុំទាញមកដល់ក្រោយនេះបាទខ្ញុំទាញមកដាក់ key frame 0ហើយខ្ញុំទាញមកដាក់ដល់0ឡៃនេះណាបាទទាញដាក់ដល់0ចឹងខ្ញុំ render មួយនេះអានឹងវាចេញធំរងភ្លើងជិះណាបាទហើយបានដល់អស load មកអីទៅអូខេបាទនេះវា load មកបើសិននេះយើងចង់ឲ្យភ្លើងនឹងវាមាន animation វារត់ណាបាទអ្នកទាំងអស់គ្នាតោះសិត key frame ទៀត ដល់យើងសិតត្រង់កន្លែងនេះកន្លែងនេះសិតកន្លែងហ្នឹងហើយត្រង់កន្លែង start នេះយើងត្រៀមមានមកដល់0សិតវាដែរយើងត្រៀមវាដល់0ទៀចេះណាបាទទៀដល់0ឬហើយយើងទៀម្តង key frame ចុងមកចប់យើងទៀហ្នឹងមកអាហ្នឹងវាពុលដល់ច្រហូតដែរបាទពុលដល់ច្រហូតនេះខ្ញុំ render នេះវាចូលមកអញ្ចឹងអត់ស្អប់វា load មកអញ្ចឹងណាវាឆ្នៃមកអញ្ចឹង ហើយភ្លើងហ្នឹងគឺនៅ within <San> រហូតណាបាទបើសិនជាយើងចង់ឲ្យឃើញភ្លើងហ្នឹងរៀងក្រាស់ណាយើង select លើ layer effect ហ្នឹងប្រើជាសេរីតាំងខាងនេះ cosine នេះណាបាទអូខេវាចេញច្នះអូខេវា load បើហើយបាទនេះហើយភ្លើងហ្នឹងគឺនៅ within រហូតណាបាទនៅ within រហូតទៅមកទៅមកក្នុងរហូតនេះ អញ្ចឹងនេះជាការច្នៃប្រឌិតនៃការច្នៃអសអេម៉េសិនបូកជាមួយនឹង플ក ইন ساي បឺរបស់វីដេអូខប পাইল តណាបាទ